សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយអូខេណៃអ្នកទាំងអស់គ្នាពី channel video KH បានមានវីដេអូជាមួយថ្មីមួយទៀតហើយពីរបៀបដាក់ស្លឹកឈើឲ្យវាធ្លាក់មកដោយងាយស្រួលបំផុតអូខេអ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាតពេលយូរហើយអ្នកទាំងអស់គ្នាខ្ញុំសូមចិត្តទាំងអស់គ្នាសូមជួយចុច subscribe និង share ឲ្យមើលភ្នែកអ្នកទាំងអស់គ្នាបានមើលផងអ្នកទាំងអស់គ្នាអូខេនេះអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងចូលអ្នកទាំងអស់គ្នាទៅពីដំបូងយើងចូលនេះយើងយកវីដេអូចម្រៀងមួយមកតាមនឹងមកโอเคนี่คืออย่างนี้นะนี่นี่คือเวมันแม่นสลักเชอร์เอาไว้ชรุเด้ให้យើងอินเสิร์ตวิดีโอตรังมื้อติมาให้យើងนี่យើងดาวน์โหลดนี่อารูปภาพนี่ชมเด้อนะนี่ให้อารูปภาพนี่คือธเนียม 100% คือมันจอก copyright เด้นะนี่นี่ลักษณะแบบนี้ហើយយ៉ាងណាគ្នាចាំមើលពីវីដេអូ KH នឹងធ្វើឲ្យអ្នកទាំងអស់គ្នាមើលហើយនៅក្នុងអានេះអារូបហ្នឹងគឺនៅក្នុងយើង download នៅក្នុងនេះនៅក្នុង file របស់ក៏បាននៅក្នុងនៅក្នុងនេះក៏បាននៅក្នុង Google ច្រងក៏បាននេះវិញទៅ philosophy ហ្នឹងមកគឺវាចេញនេះលក្ខណៈគឺច្រើនមែនទែនសម្រាប់ក្បាលវីដេអូអញ្ចឹងណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងទាញនេះយើងទាញវាមកទាញវាចូលឡើងមកហើយដាក់នៅលើនេះមកនេះណាពេញហើយអ្នកទាំងអស់គ្នាហើយយើងកាត់អាកន្លែងផ្លេវាចេញយើងយកវាថាdelete ត្រាក់នេះមកនេះហ្នឹងហើយយើងលុបអាកន្លែងអក្សរណាដែលនេះអូខេម្ដងទៀតអ្នកនរអ្នកនរឃើញនេះយើងលុបអាកន្លែងក្បាល channel វិញនេះយើងទាញវាមកនេះមកយើងតម្រឹមវាថាវាអសរកន្លែងណាចាំមើលនេះអស់កន្លែងនេះចេះយើងកាត់ចោលសំណឹងមកខ្ញុំពួកយកពាក្យថា delete យើងមកចូលខាងនេះទៀតខាងនេះទៀតចាំមើលវាចេញអសរមកត្រឹមមកយើងកាត់ចោលត្រឹមនឹងមកនេះណៃនេះយើងកាត់ឲ្យជ្រុលឲ្យខ្លាំងបន្តិចក៏បានយើងយកគេ delete មកនេះអូខេចាំមើលបើសិនជាយើងនេះវាបាំងអញ្ចឹងនេះឃើញអត់នេះណាវាបាំងអត់ឃើញរូបទេប៉ុន្តែវាមានដំណោះស្រាយសម្រាប់យើងនេះយើងយកអាឡែននេះហ្នឹងមកយើងចាប់គេហ្នឹងមកនេះ
ទេញហើយយើងដាក់ចូលនៅក្នុងនេះនៅក្នុងនឹងមកទេជាប់អ្នកនរគ្នាទេចោះយកបន្លែងហើយយើងនេះយើងជួយលើអាខៀវនឹងមកហើយជួយកន្លែងនេះហើយវាចេញជាសញ្ញា3ចឹងមកហើយយើងយកមកដាក់លើនេះនេះហើយយ៉ាងនេះនេះខ្ញុំហើយខ្ញុំធ្វើឲ្យមើលនេះហើយអានេះនេះគឺធ្លាក់មកហើយហើយអានេះនេះវាមានស្លឹកឈូកតែមកគឺមិនពិបាកទេអ្នកនរគ្នាហើយអញ្ចឹងយើងចុច render វាមក render តែត្រឹមហ្នឹងក៏បានយើងលុបចោលមិនបាច់ render ក៏បានណាអ្នកនរគ្នាអ្នកនរគ្នាក៏ចេះ render វាហើយអ្វីដែលពិបាកគឺខ្ញុំចង់បង្ហាញពីការធ្លាក់នេះធ្លាក់ស្លឹកឈើអញ្ចឹងអ្នកសាច់ជូបថ្ងៃនេះអ្នកអរគ្នាហើយកុំភ្លេចជួយ subscribe មួយផងហើយអ្នកអរគ្នាបើសិនជាខ្ញុំធ្វើលឿនពេកអ្នកអរគ្នាអាច comment នៅខាងក្រោមបានអូខេអ្នកអរគ្នាអរគុណដល់ការចូលរួមទស្សនាពី video KH មានតែប៉ុណ្ណឹងសូមជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីរាល់ការផុសរបស់ខ្ញុំអូខេបាយបាយGood luck, our friend in YouTube.